ខ្ញុំបាទសូមជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ HD គ្រប់រាប់អាននៅថ្ងៃនេះខ្ញុំមានបញ្ហាបំពុកបញ្ហាបំពុកកវាត្រូវផ្អាកការផ្សាយផ្ទាល់មួយរយៈហើយខ្ញុំទទួលដំណឹងដល់សោកសៅយុទីបំផុតដែលឪពុករបស់ខ្ញុំត្រូវរបបមនុស្សក្រុមភ្នំពេញធ្វើការចាប់ខ្លួនហើយខ្ញុំថ្ងៃនេះខ្ញុំនិយាយខ្លីអត់មានការបកស្រាយវែងឆ្ងាយអ្វីច្រើនទេគ្រាន់តែចំណុចទី1គឺខ្ញុំសូមអំពាវនាវឲ្យអាជ្ញាធរសម្ដេចអគ្គមហាសេនាបតីជួនសែនមេត្តាដោះលែងទុពុករបស់ខ្ញុំឯចំណុចទី2ខ្ញុំប្រកាសរំលឹកសារជាថ្មីហើយក៏ប៉ែនម៉មសូមខន្តីអភ័យទោសនៅរាល់កំហុសខុសឆ្គងយ៉ាងណាទី1ខ្ញុំសូមអញ្ញាធននៃរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនមេត្តាដោះលែងឪពុករបស់ខ្ញុំដែលជាជនស្រុកត្រង់ខ្ញុំយល់ច្បាស់ថាផ្ទះមុខព្រួញគឺមករកសម្ដៅខ្ញុំម្នាក់ទេប៉ុន្តែឪពុករបស់ខ្ញុំគាត់គឺជាជនស្រុកត្រង់និងជាមន្ត្រីរាជការបរិបដែលស្មោះត្រង់បាត់ខាតជាមួយនឹងគណៈបកប្រជាជនកម្ពុជាតាំងពីដើមមកគាត់បានឆ្លងកាត់គ្រប់ស្ទើរតែគ្រប់សមរភូមិសំបីតែសមរភូមិចុងក្រោយនៅឆ្នាំ1997មុនបោះឆ្នោតឪពុករបស់ខ្ញុំក៏ត្រូវបានបញ្ជូនទៅព្រំដែនណែរហូតគាត់ធ្លាក់ខ្លួនឈឺគ្រុនចាញ់ហើយរហូតមកទល់ពេលនេះឪពុករបស់ខ្ញុំនៅតែជាគណៈបកប្រជាជនហើយនៅតែជាមនុស្សដែលស្រឡាញ់គ្រប់គ្រងសម្ដេចតេជោរដែលគឺផ្ទុយស្រឡះពីខ្ញុំសូនតារាដូច្នេះខ្ញុំសូមទទូចអង្គខ្ញុំមើលដល់រដ្ឋាភិបាលនៃអាជ្ញាធរសម្ដេចអគ្គមហាសេនាបតីមេត្តាជួយដោះលែងឪពុករបស់ខ្ញុំដែលគាត់ត្រូវការទៅពិនិត្យនៅមន្ទីរពេទ្យរៀងរាល់3ខែម្ដងតាមការណាត់របស់គ្រូពេទ្យនៅប្រទេសថៃក្រោយអំពីការវះកាត់បើយើងនិយាយអំពីសិលធម៌យើងនិយាយអំពីក្រឹតក្រមច្បាប់ខ្ញុំគិតថាស្រុកយើងគួរតែជាទីតាំងដ៏សុវត្ថិភាពបំផុតសម្រាប់ខ្មែរគ្រប់រូបនិងក្រុមគ្រួសាររបស់ខ្ញុំពីព្រោះយើងម្នាក់ម្នាក់សុទ្ធតែប្រើពាក្យសន្តិភាពឬក៏មនុស្សសន្តិភាពខ្ញុំជឿជាក់យ៉ាងមុតមាំថាក្រុមគ្រួសាររបស់ខ្ញុំជាពិសេសឪពុករបស់ខ្ញុំអាចសោយសុខសន្តិភាពបើទោះបីជាខ្ញុំជាកូនដែលមានឆន្ទៈនិងគំនិតផ្ទុយអំពីឪពុករបស់ខ្ញុំយ៉ាងណាក៏ដោយប៉ុន្តែនិន្នាការនយោបាយគឺជារឿងធម្មតាខ្ញុំជឿថាសម្ដេចមានគុណធម៌មានធម៌មេត្តាប្រណីចំពោះឪពុករបស់ខ្ញុំដែលបានបម្រើគណៈបកប្រជាជនហើយសម្ដេចមានមុខព្រួយមករកខ្ញុំសម្ដេចមករកខ្ញុំទៅចុះចំណុចទី2សំទោសបងឈូកខ្ញុំសូមប្រកាសសារជាថ្មីម្ដងទៀតថាខ្ញុំដូចលើកមុននៅរក្សាដដែលខ្ញុំបានប្រកាសកាត់កាលសាច់ញាតិក្រុមគ្រួសារឪពុកម្ដាយហើយអស់ហើយពួកគាត់ឪពុកម្ដាយសាច់ញាតិក្រុមគ្រួសារអត់មានអីពាក់ព័ន្ធជាមួយនឹងទង្វើរបស់ខ្ញុំទេដូច្នេះនេះគឺជាការប្រកាសរបស់ខ្ញុំសារជាថ្មីថាសូនតារាគឺមិនមានអ្វីពាក់ព័ន្ធជាមួយឪពុកម្ដាយសាច់ញាតិក្រុមគ្រួសារឡើយមួយទៀតខ្ញុំធ្វើការផ្សាយផ្ទាល់
គឺគ្មានចេតនាទៅខ្ចាញ់ខ្ចាលឬក៏ខឹងស្អប់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនបច្ចុប្បន្នគ្មានតតិសោះវាគឺជាសិល្បៈនៅក្នុងការធ្វើនយោបាយរបស់ខ្ញុំតែប៉ុណ្ណោះហើយខ្ញុំជ្រើសរើសយកវិធីប្រកួតប្រជែងតាមបែបលទ្ធិប្រជាធិបតេយ្យមានន័យថាមិនមែនខ្ញុំមិនយល់ខ្ញុំមិនដឹងថាគណៈបកប្រជាជននៅក្នុងប្រវត្តិសាស្ត្រដឹកនាំល្អប៉ុន្តែគ្រាន់តែខ្ញុំចង់បញ្ជាក់ថាខ្ញុំត្រូវការការប្រកួតប្រជែងប្រឡងប្រណាំងតាមបែបលទ្ធិប្រជាធិបតេយ្យមួយបើគណៈបកប្រជាជនកាន់តែល្អកាន់តែខ្លាំងគឺខ្ញុំកាន់តែចង់ប្រកួតប្រជែងពីព្រោះនេះគឺជាសេចក្តីថ្លៃថ្នូររបស់បញ្ញវន្តនិងអ្នកប្រាជ្ញនានាដែលខ្ញុំមិនមានចិត្តមិនដែលមានបំណងចាត់ទុកថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងរដ្ឋាភិបាលគណៈបកប្រជាជនជាសត្រូវម្ដងណាឡើយខ្ញុំគ្រាន់តែសម្ដែងមតិរបស់ខ្ញុំដែលជាក្តីសុបិនរបស់ខ្ញុំចង់ឲ្យមានការប្រកួតប្រជែងតែប៉ុណ្ណោះអានេះខ្ញុំចង់បញ្ជាក់សារជាថ្មីដូច្នេះបើនៅក្នុងសាររបស់ខ្ញុំមានពាក្យណាមួយដែលមិនគួរគាត់បីខ្វះការគួរសមចំពោះសម្ដេចតេជោចំពោះរាជរដ្ឋាភិបាលកម្ពុជានិងចំពោះថ្នាក់ដឹកនាំណាមួយខ្ញុំសូមតារាសូមខន្តីអភ័យទោសដោយអចេតនាប៉ុន្តែវិចិត្ររបស់ខ្ញុំគឺខ្ញុំស្រឡាញ់គោរពនៅរាល់ណែអ្នកនយោបាយនៅក្នុងប្រទេសកម្ពុជាជាពិសេសខ្ញុំតែងតែជំរុញគាំទ្រឲ្យមានដំណោះស្រាយជាតិនិងមិនមែនជារឿងដែលការចាប់ជំរិតនរណាម្នាក់ឡើយអញ្ចឹងខ្ញុំមិនមានអ្វីទេសរុបសេចក្តីមកវិញខ្ញុំគ្រាន់តែចង់សម្ដែងនៅចំណុចទាំងពីរនេះសូមអញ្ញាធរនៃសម្ដេចអគ្គមហាសេនាបតីជួនសែនមេត្តាដោះលែងឪពុករបស់ខ្ញុំដែលជាជនស្រុតត្រង់ហើយឪពុករបស់ខ្ញុំដែលជាជនស្រុតត្រង់នេះនៅយុទ្ធភូមិភាគទី3មួយទាំងមូលអាចជាសាក្សីបើនិយាយមិនសំពីតអ្នកណាក៏អាចទានាថាឪពុករបស់ខ្ញុំគឺជាយោធិនគឺជានាយទាហានវរុកដែលបំពេញបេសកកម្មល្អសម្រាប់ជាតិមាតុភូមិហើយជាអ្នកបំពេញបេសកកម្មល្អសម្រាប់គណៈបកប្រជាជនកម្ពុជាដូច្នេះគាត់មិនស័ក្តិសមហើយការធ្វើដូច្នេះគឺខ្ញុំសន្តរាយល់ឃើញថាមិនស័ក្តិសមទេវាសាហាវពេកហើយហើយវាគឺជាការឈឺចាប់ជាទីបំផុតខ្ញុំមានសង្ឃឹមនិងជឿជាក់យ៉ាងមុតមាំថាសាររបស់ខ្ញុំដែលខ្ញុំជឿទៅលើកម្ពុជាមានសុខសន្តិភាពដូច្នេះក្រុមគ្រួសារឪពុករបស់ខ្ញុំត្រូវតែរស់នៅក្រោមសុខសន្តិភាពហើយខ្ញុំចំណុចទី2សារជាថ្មីសូមប្រកាសសារសារជាថ្មីម្ដងទៀតគ្មានអ្វីពាក់ព័ន្ធជាមួយនឹងឪពុកម្ដាយក្រុមគ្រួសារសាច់ញាតិរបស់ខ្ញុំទេសូមសម្ដេចមេត្តាយោគយល់និងមេត្តាបើកឱកាសឲ្យខ្ញុំបញ្ចេញនៅស្នាដៃពីព្រោះប្រទេសកម្ពុជាដឹកនាំដោយសម្ដេចគឺអនុញ្ញាតឲ្យខ្ញុំកសាងខ្លួននិងបញ្ចេញស្នាដៃដើម្បីប្រកួតប្រជែងមួយយ៉ាងត្រឹមត្រូវហើយដូចដែលខ្ញុំបានលើកឡើងខ្ញុំគ្មានចេតនានិងគ្មានទឹកចិត្តដែលស្អប់នេះខ្ពើមសម្ដេចនិងគណៈបកប្រជាជនបន្តិចសោះឡើយគឺគ្មានទាល់តែសោះហើយដូចដែលខ្ញុំថាខាងដើមអញ្ចឹងគឺសូមខន្តីអភ័យទោសបើខ្ញុំមានខុសឆ្គងនៅរាល់ពាក្យសម្ដីត្រង់ណាមួយជាចុងបញ្ចប់ខ្ញុំសូមទទូចម្ដងហើយម្ដងទៀតឲ្យសម្ដេចអគ្គមហាសេនាបតីជួនហ៊ុនសែនមេត្តាអាណិតស្រឡាញ់គណៈបកប្រជាជនដែលជាសមាជិកតស៊ូដេកព្រៃក្រុមចាញ់សល់ជីវិតប៉ុណ្ណេះមិនគួរផ្ដល់រង្វាន់គុកឲ្យទៅឪពុករបស់ខ្ញុំទេខ្ញុំជឿថាសម្ដេចមានបុណ្យបារមីអាចពិចារណាអាណិតអាសូរដល់គាត់ហើយសម្ដេចបាញ់ឈ្មោះមកខ្ញុំចុះខ្ញុំ
មិនជាបញ្ហាទេហើយទោះជាយ៉ាងណាក៏ដោយខ្ញុំនៅតែមានជំនឿយ៉ាងមុតមាំថាគាត់នឹងត្រូវបានទទួលការសង្គ្រោះមេត្តាប្រណីពីសម្ដេចអគ្គមហាសេនាបតីលោកជួនសែនដែលប្រទេសកម្ពុជាជាការចូលរួមចំណែកមួយរបស់ឪពុករបស់ខ្ញុំដែលចូលស្ទើរតែគ្រប់សមរភូមិដើម្បីកាន់អាវុធកសាងជាផ្នែកតូចមួយកសាងសន្តិភាពដែលដឹកនាំដោយសម្ដេចហើយខ្ញុំជឿថាគាត់ស័ក្តិសមទទួលផលសន្តិភាពទទួលផលនៃការលះបង់អាយុជីវិតកម្លាំងកាយកម្លាំងចិត្តដើម្បីគណបកប្រជាជននិងដើម្បីរាជរដ្ឋាភិបាលកម្ពុជាមិនគួរផ្ដល់រង្វាន់ឲ្យគាត់ដោយសារតែរូបខ្ញុំសូនតារាយកគាត់ទៅដាក់គុកដែលជាបុគ្គលធនធានដ៏ល្អរបស់គណបកប្រជាជនហើយឪពុករបស់ខ្ញុំត្បិតតែគាត់ចូលនិវត្តន៍ប៉ុន្តែគាត់នៅតែទទួលបម្រើរាល់កិច្ចការទាំងអស់ដែលអង្គភាពនេះតម្រូវការគាត់ឪពុករបស់ខ្ញុំគាត់បម្រើគណបកប្រជាជនបម្រើអង្គភាពរហូតមកទល់ពេលនេះគាត់មិនទាន់ឈប់បម្រើនៅឡើយទេទោះបីជាគាត់ចូលរវត្តក៏ដោយគឺគាត់ឆ្លើយតបរាល់តម្រូវការរបស់អង្គភាពដូច្នេះសម្ដេចខ្ញុំសូនតារាខ្ញុំសូមសម្ដេចឈ្មោះមកខ្ញុំទៅចុះសម្ដេចគួរតែផ្ដល់កាដូផ្ដល់បុណ្យស័ក្តិនិងការលើកទឹកចិត្តដល់ឪពុករបស់ខ្ញុំដែលលីកភ្លើងចូលព្រៃគាំទ្របំរើរដ្ឋាភិបាលនិងគណៈបកប្រជាជនរហូតសល់អាយុប្រពន្ធនេះគាត់គួរណាស់តែទទួលបាននៅសេចក្តីសុខទទួលបាននៅការតែងតាំងទទួលបាននៅការលើកទឹកចិត្តមិនគួរទទួលគាត់ដោយគុកហើយដោយសារតែខ្ញុំជាកូនសូនតារាទេខ្ញុំសូមបញ្ជាក់សារជាថ្មីចុងក្រោយចុងខ្ញុំអត់មានអីពាក់ព័ន្ធជាមួយសាច់ញាតិក្រុមគ្រួសារខ្ញុំទេសូមអរគុណសូមមុននឹងបញ្ចប់សូមជូនពរឲ្យសម្ដេចតេជោនិងលោកហ៊ុនម៉ាណែតសម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែនមេត្តាពិចារណានិងជួបប្រទះតែពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីភ្លេចទៀតឡើយខ្ញុំសូនតារាសូមអរគុណសូមជម្រាបលា